រដ្ឋាភិបាលបោះពុំក្រដាស់ 15,000 រៀលថ្មីដើម្បីអបអរសាទរព្រះរាជពិធីគម្រប់ខួប15ព្រះវស្សាការយាងក្រុងព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកាលពីពេលថ្មីៗនេះរាជរដ្ឋាភិបាលកម្ពុជាបានបោះពុំចេញផ្សាយនៅក្រដាស់ប្រាក់រៀលគម្រូថ្មីដែលរៀបចំឡើងដើម្បីអបអរសាទរក្នុងឱកាសដ៏មហានក្ខត្រឹកវិសេសវិសាលនៃព្រះរាជពិធីក្រុងគម្រប់ខួប15ព្រះវស្សាការយាងក្រុងព្រះបរមសារីរាជសម្បត្តិនៃព្រះករុណាជាម្ចាស់ជីវិតដំកល់លើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងពេលខាងមុខនេះ